Boys Kids Cambodia រដូវកាលទី2 Where the Battle សប្តាហ៍ទី1ជនការបង្ហាញសមត្ថភាពច្រៀងរបស់បេក្ខជនដែលជាកូនក្រុមខូចនីមួយៗបានធ្វើឲ្យសង្វៀនច្រៀងមួយនេះកាន់តែមានភាពលេចធ្លោឥឡូវនេះសូមទស្សនាការបង្ហាញសមត្ថភាពច្រៀងរបស់កូនក្រុមខូចកញ្ញាយេតាគ្នាស្វាគមន៍នៅក្នុងធីមកញ្ញានៅក្នុងពេលនេះខូចកញ្ញាកំពុងតែគូកងឲ្យកូនក្រុមរបស់គាត់ច្រៀងប្រឡងប្រជែងគ្នានៅលើឆាកដ៏អស្ចារ្យនៃវគ្គ The Battle Yes ថ្ងៃនេះមីងនឹងចាប់ក្រុមពួកយើងក្នុងចំណោមយើងទាំងអស់គ្នាហើយចែកជាក្រុមនីមួយៗអញ្ចឹងក្នុងមួយក្រុមយើងមានចំនួន3នាក់អូខេមីងធ្វើការហៅឈ្មោះអ្នកណាគេឮឈ្មោះឈានមកមុខមួយចំហានជិងត្រូវជួបជាមួយនឹងរចនាអូខេអ្នកទាំងពីរត្រូវជួបជាមួយនឹងរិទ្ធសូនីតាបាយខណារីទាំង3រូបហាក់ដូចជារីករាយខ្លាំងលើពេលដែលខូចកញ្ញាបានរៀបចំឲ្យពួកគេច្រៀងជាមួយគ្នាបាយចិត្តអត់លៀងជីងរចនាសូនីតាពួកគេគឺមានកម្ពស់ប្រហាក់ប្រហែលគ្នាហើយមានអាយុប្រហាក់ប្រហែលគ្នាដូច្នេះទើបខ្ញុំសម្រេចចិត្តឲ្យពួកគេជួបគ្នានៅក្នុងវគ្គ The Battle នេះសមត្ថភាពច្រៀងចម្រៀងជាភាសាបរទេសរបស់កុមារីហ៊ីលៀងជីងបានធ្វើឲ្យកុមារីរូបនេះទទួលបានឱកាសពិសេសពីខូចដុតទៅ3រូបមីងកញ្ញាលោកដែរបងប្រាថ្នារកអ្នកណាដែរមានក្រសមអើយបងពេញចិត្តបើកុមារីផាត់រចនាមកពីរីគីក្នុងពេញម្នាក់នេះក៏មិនធម្មតាត្បិតនេះទទួលបានបីកៅអីក្នុងវគ្គ The Fly Edition ហើយរចនាក៏បានធ្វើឲ្យអ្នកគ្រប់គ្នារំភើបជាមួយនឹងទឹកដមសម្ដែងរបស់នាងផងដែរកុមារីរិទ្ធសូនីតាបានបង្ហាញខ្លួនជាមួយនឹងទឹកដមសម្ដែងយ៉ាងពីរោះនាងជ្រៀងបាត់មរតកដើមនាងទទួលបាន3កៅអីហើយខូចទាំង3ប្រជែងគ្នាយ៉ាងឥតសំចៃដើម្បីដណ្ដើមយកកុមារីរូបនេះធ្វើជាកូនក្រុមតែអ្នកដែលមានសំណាងជាងគេគឺខូចកញ្ញាហេឡូជំរាបសួរជំរាបសួរមកឈរអញ្ចឹងនៅក្នុងនេះមានបានបែងចែកខ្លះហើយមានពណ៌ខៀវពណ៌បៃតងហើយនឹងពណ៌តក្រូចអញ្ចឹងនៅក្នុងនោះមីងនឹងប្រាប់ថាអ្នកណាពណ៌តក្រូចអ្នកណាពណ៌បៃតងតែឥឡូវសំខាន់ជាងជារួមសិនដើម្បីឲ្យដឹងតោះមួយជីវិតខ្ញុំស្វាហើយរੂចិត្តស្នេហាដល់ផែនថែចំពោះបទចម្រៀងដែលខ្ញុំបានជ្រើសឲ្យពួកគាត់បកស្រាយរួមគ្នានៅក្នុងវគ្គ The Battle គឺជាចម្រៀងមួយបទដែលមានការប្រើប្រាស់បច្ចេកទេសនិងអារម្មណ៍នៅក្នុងការច្រៀងហើយមានសម្លេងខ្ពស់ទៅអាចធ្វើបានគេខ្លាំងឈឺក៏ខ្លាំងព្រោះគេជាមនុស្សសាបនាងខ្ញុំជាមានអារម្មណ៍ថាសុបាយចិត្តខ្លាំងមែនតើដែរខូចបានចាប់ដែរគួរឲ្យរូបនាងខ្ញុំច្រៀងជាមួយនឹងលៀងជីងនិងនីតាសម្រាប់បទចម្រៀងគឺនាងខ្ញុំពិតជាស្រឡាញ់ខ្លាំងមែនតើដោយសារបទចម្រៀងហ្នឹងគឺ
បច្ចិត្រូវនឹងសលេងរបស់នាងខ្ញុំខ្ញុំមានអារម្មណ៍ថាបទចម្រៀងនេះមានកលែងខ្លះតឹងនិងកលែងខ្លះធូរអញ្ចឹងវារៀងពិបាកបន្តិចអញ្ចឹងសំឡេងមួយទៀតមានចង់ឲ្យច្រៀងព្យាយាមស្ដាប់ចង្វាក់ទាំងអស់គ្នាកុំឲ្យទៅផឹងតែលឿនមកណែតែមិញយើងផឹងច្រៀងនឹងច្រៀងឲ្យលឿនពេកអញ្ចឹងយើងអត់បានគ្រប់ចង្វាក់ខ្លួនឯងពេលខ្ញុំនឹងឯងមកក្នុងរបស់ខ្ញុំនីតាហើយនិងរចនាអ្នកខ្ញុំស្ដាប់ទៅពួកគាត់អាចធ្វើបានល្អច្រើនព្រោះខូចបាននិយាយថាពួកគាត់ច្រៀងបានល្អហើយខូចបាននិយាយថាអ្នកខ្ញុំនៅស្ទើរតង់ពេលចូលបន្តិចបន្តួចជំរឿនបတ်ចម្រៀងសម្រាប់វគ្គដបថននេះក៏កាន់តែធ្វើឲ្យពួកគេរីករាយព្រោះវាជាឱកាសដ៏ល្អសម្រាប់ពួកគេអាចបង្ហាញសមត្ថភាពរបស់ពួកគេជាបន្តទៀតមួយនៅឆាណូគឺបានធ្វើឲ្យពួកគាត់បានស្គាល់ពីសម្លេងរបស់ខ្លួនឯងហើយបានស្ដាប់នៅបទចម្រៀងមួយបទនេះការហាត់ច្រៀងរបស់ខ្លួនឯងគឺរឹតតែច្បាស់លាស់ដូច្នេះធ្វើឲ្យគាត់ទាំង3នាក់គឺមានការស្វែងយល់ពីសម្លេងគ្នាទៅវិញទៅមកហើយមានការសហការគ្នារឹតតែបានល្អជាសួរចាមិនហើយសុខសប្បាយជាទេសុខសប្បាយចាំអត់វត្តមានចាំនៅក្នុងវគ្គសំជាមួយនឹង band នេះវាបានបង្កើតបទពិសោធន៍ហើយវាក៏ជាបង្កើនសមត្ថភាពរបស់នាងខ្ញុំឲ្យកាន់តែល្អជាងមុនដែរនាងខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តមែនទែនដែលបានឡើងមកសំភ្លេងជាមួយ band ពីព្រោះ band វាមានឧបករណ៍គ្រប់គ្រាន់អញ្ចឹងពួកខ្ញុំមិនងាយថាច្រៀងទៅច្រឡំច្រឡំគ្នាទេពេលដែលសំជាមួយនឹងជាណូពួកយើងមានភាពលំបាកខ្លះពីព្រោះជាណូច្រៀងអត់សូវចូលគ្នាប៉ុន្តែពេលច្រៀងជាមួយនឹងបែនពួកយើងច្រៀងចូលគ្នាច្រើនចំណុចចាប់ផ្ដើមរបស់យើងឲ្យមានទំនុកចិត្តហើយច្រៀងឲ្យច្បាស់ច្បាស់ប្រមមួយៗណានិតាដូចគ្នាណាពេលដែលច្រៀងអូនឈានមកជាហ៊ានមកហើយលេងមួយទេសនិកជនចឹងអាចនិយាយបានថាទេសនិកជននៅខាងនោះនិតាលេងជាមួយអ្នកខាងនោះលាងជីងរចនានឹងសូនីតាអ្នកទាំង3ហាក់ដូចជាមានកម្ពស់ស្មើគ្នាហើយកម្លាំងសម្លេងជីងរបស់ពួកគាត់ក៏ប្រហាក់ប្រហែលគ្នាហើយខ្ញុំជឿជាក់ថាពួកគាត់នឹងរត់ទៅធ្វើបានល្អនៅពេលដែលសំជាមួយនឹងឆាកតបន្ទាប់ពីបានហាត់សំជាច្រើនដំណាក់កាលមកបៃខាណារី3រូបនេះហាក់ដូចជាមានទំនុកចិត្តខ្លាំងមែនទែនតែចំណុចខ្វែងគំនិតគ្នានៅតែមានដែលនេះជាកង្វល់របស់ខូចកញ្ញាការសំជាមួយនឹងឆាកធំបាញ់មិញនេះគឺពួកខ្ញុំមានកង្វះខាតរៀងខ្លួនសម្រាប់ឲ្យខ្ញុំគឺដោយសារពេលចូលដំបូងច្រៀងទៅអត់សូវស៊ីជាមួយនឹងភ្លេងនៅពេលដែលខ្ញុំហាត់សំជាមួយនឹងឆាកធំគឺនៅមានអបសាខ្លះខ្លះចំពោះដៃគូរបស់នេះខ្ញុំហើយនឹងខ្ញុំពេលច្រៀងទៅគឺអត់ទាន់មានភាពច្បាស់រៀងខ្លួនអ្វីបាននឹងមានភាពអវិជ្ជមានមួយចំនួនប៉ុន្តែពួកខ្ញុំនឹងតស៊ូអស់ពីសមត្ថភាពដើម្បីជ្រៀងមួយបាត់នេះឲ្យកាន់តែពីរោះកុំដើរទៅដើរមកច្រើនបងខ្លាចគីឡូស្រាប់តែពេលយើងដើរច្រើនពេកវាហត់បាទវាហត់វាអាចនឹងឲ្យធ្វើឲ្យទាំងហើមរបស់យើងអត់សូវល្អវាពិតជាមិនមែនជារឿងងាយស្រួលនោះទេដែលចាប់ឲ្យមនុស្ស3នាក់ច្រៀងរួមគ្នានៅក្នុងចម្រៀងមួយបាត់រចនាលៀងជីងនិងសូនីតាការសហការរបស់ពួកគេនៅមានកម្រិតក៏ប៉ុន្តែសម្លេងជីងរបស់ពួកគេមិនមានបញ្ហាអ្វីនោះទេហើយខ្ញុំនឹងរង់ចាំមើលថាតើអ្នកទាំង3នឹងមានការសហការគ្នាបែបណានៅក្នុងពេលបន្តិចទៀតនេះ
របស់នាងខ្ញុំដើម្បីធ្វើការប្រឡងប្រជែងក្នុងពេលបន្តិចទៀតនេះនាងខ្ញុំឡើងមានក្តីបារម្ភទៀតហើយគឺមានតការតាំងចិត្តជ្រៀងជាមួយនឹងដៃគូរបស់នាងខ្ញុំឲ្យបានល្អខ្ញុំសង្ឃឹមនឹងជឿជាក់ថាក្រុមរបស់នាងខ្ញុំធ្វើឲ្យបានល្អដើម្បីធ្វើឲ្យខូចកញ្ញាពេញចិត្តក្រុមរបស់នាងខ្ញុំស៊ូស៊ូពេលដែលឡើងជ្រៀងទៅជ្រៀងឲ្យបានល្អណាទាំងអស់គ្នាគឺបានអត់មើលទៅប្រឹងប្រែងស៊ូស៊ូឥឡូវនេះសូមទស្សនាការបង្ហាញសមត្ថភាពច្រៀងដែលតម្រូវទៅលើកុមារីហ៊ីឡាំងជីងមកពីខេត្តកំពតត្រូវប្រកួតជាមួយនឹងកុមារីផាត់រចនាមកពីរាជធានីភ្នំពេញអ្នកទាំងពីរត្រូវប្រកួតជាមួយនឹងកុមារីមួយរូបទៀតរិទ្ធសូនីតាដែលមកពីខេត្តកណ្ដាលសូមស្វាគមន៍អ្នកទាំងពីរកុំតែអ្នកទាំង3ណាមកលើសង្វៀនច្រៀងរបស់យើងអូខេឥឡូវនេះអ្នកទាំង3ត្រៀមខ្លួនហើយនៅហើយហើយរួចរាល់អស់ហើយណាចាដូច្នេះការប្រកួតសូមចាប់ផ្ដើមI'm not afraid to die.
ពេញខ្លួនប្រាព្រោះតែខ្ញុំចាំគេយើងត្រូវស្រឡាញ់មនុស្សដែលស្រឡាញ់យើងយើងត្រូវរើសយកអ្នកដែលស្មោះស្នេហ៍កុំយកនោះក្បត់នាំតែហន់ចិនទេស្មោះគេបានតែជឿម្នាក់អើយយើងឈប់ស្រឡាញ់មនុស្សដែលក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សុខសាន្តជាពីរោសូមសរសើរផ្ដល់ស្លាតាជូនដល់ក្មួយស្រីទាំង3នាក់មួយអូសលេងដូចមនុស្សចាស់ហើយលេងក្មេងហ្នឹងសលេងនេះចាសំខាន់គឺធ្វើបានល្អធ្វើបានល្អមែនតើបាទទាំង3នាក់អារម្មណ៍មិនដែរអារម្មណ៍សុបាយចិត្តខ្លាំងហ្មងអូហើយចាខាងណោះអារម្មណ៍ថាសុបាយចិត្តដែរអាចាជីមានអារម្មណ៍ថាសុបាយចិត្ត excited មកអាចឡំដោយសារគេដោយសារគេដោយសារឃើញមីងបុលមិនដោយសារអឺឃើញទស្សនិកជនច្រើនពេកអូហើយនិយាយយ៉ាងមិនស្ទឹងចាំពេកស្តាយខ្ញុំតាស្តាយអមិនដែរអត់ចង់ណាបុលចង់ហ្មងតាអូខេឥឡូវយើងស្ដាប់យោបល់ពីខូឆទាំង3អ្នកវិញម្ដងណាក្មួយណាចាបាទចង់ដឹងមើលការច្រៀងយើងការសម្ដែងយើងកាយវិការយើងមិនខ្លះមានលក្ខណៈល្អកន្លែងណាខ្លះខ្វះខាតកន្លែងណាខ្លះណោះអូខេឥឡូវនេះសូមប្រជបល់ពីខូចសុបាទជាសុបពូអរគុណអរគុណបងប្អូនទាំង3នាក់ការស្លៀកពាក់ហាក់ដូចជាណាត់គ្នាហើយការតុបតែងខ្លួនបានល្អហើយកាយវិការទៀតគឺមើលទៅព្រមគ្នាដោយសារតែការហាត់រៀនពីអ្នកគ្រូអរគុណច្រើនហើយសម្រាប់នឹងនីតាអ្នកតាសំឡេងបងប្អូនខ្លាំងហើយគឺមានលំនឹងល្អបានថា control នៅបទចម្រៀងមួយបទនេះយើងទទួលលទ្ធផលល្អច្រើនហើយការច្រៀងមានទឹកដមល្អរចនាអូខេកាយវិការបានល្អនៅក្នុងបទនេះបានរបៀបរកអញ្ចឹងគឺយើងកាយវិការរបៀបអញ្ចឹងហើយសតុនជាងនឹងតិចក៏ល្អដែរអត់អីទេប៉ុន្តែសំឡេងទៀតសោតសំឡេងខ្លាំងល្អប៉ុន្តែនៅក្នុងការប្រើប្រាស់យើងអត់ទាន់បានសូវប្រើប្រាស់ឲ្យបានវាមានលំនឹងល្អហើយកន្លែងដែលខ្ពស់ទៅក៏យើងមិនទាន់ចេះប្រើបច្ចេកទេសក្នុងការប្រើប្រាស់នៃមីក្រូហើយសំឡេងរបស់យើងគួរផ្សំផងជីងចាសំឡេងល្មមបាទมันខ្លាំងប្រមាណទេប៉ុន្តែក៏ control នៅខ្លួនឯងបានល្អដែរហើយកាយវិការទៀតសោតក៏ល្អការស្លៀកពាក់ហើយនៅស្នាមទឹកមុខមើលទៅដូចជាមានអារម្មណ៍ល្អនៅក្នុងបាត់នេះអូខេអូខេពូសម្រាប់ពូបើពូជា coach វិញពូពេញចិត្តជីងចាចាលៀងជីងជីងចាឈ្មោះគេហ៊ីលៀងជីងអូជាប់ខ្សែពូដែរបងឈ្មោះអីរាជីងហ៊ីងជ័រចាឥឡូវបន្តទៅទៀតនេះសូមអញ្ជើញខូឈីសា
មៀបសួរមីសួរមីចាជំរាបសួរក្មួយឃើញថាដំបូងគឺសូមតសារការស្លៀកពាក់សិនគឺថាខូចកញ្ញាគាត់ប្រកែរៀបចំការស្លៀកពាក់បានលយមែនតើចាស់ធម្មតាគឺខូចកញ្ញាគាត់លយការស្លៀកពាក់របស់គាត់គឺត្រូវតែកូនក្រុមគាត់លយអញ្ចឹងចាហើយបន្តមកទៀតគឺមីងសូមតសារសលេងដល់ក្មួយទាំង3នាក់ចាឃើញថាសលេងព្រោះហើយការលើកដាក់ពីមកវគ្គទៅមកវគ្គមនុស្សសេចក្ដីតនាហើយបត់នេះឃើញថាមានកលលែងឡើងស្រែច្រើនណាចាហើយអាជីងឃើញថាឃើញរូបសម្រស់ស្រស់ស្អាតរូបរាងឲ្យស្អាតហើយសំឡេងក៏ពិរោះស្ដាប់ទៅវាហាក់បីដូចជាមានទឹកដមម្យ៉ាងហើយហាក់បីដូចជាវា smooth ចូលជាមួយបទចម្រៀងប៉ុន្តែគ្រាន់ឡើងខ្លះយើងស្រែកឡើងទៅវាដូចជារៀងខំត្រូវអត់សូវបានណាចាហើយរចនាក៏ដូចគ្នាមុខភ័យមែនរចនាភ័យហ៎ហើយណាចារចនាក៏ដូចគ្នាគឺរូបរាងស្រស់ស្អាតសមជាតារាចម្រៀងហើយក្រងមកឈុតនេះគឺលយខ្លាំងមែនតែនហើយសំឡេងក៏ដូចគ្នាប្រហាក់ប្រហែលគ្នាកន្លែងស្រែកឡើងលើចុះក្រោមអីគឺថាវាមានភាពខ្លាំងក៏មានកន្លែងខ្វះខាតបន្តិចបន្តួចទេចាប៉ុន្តែអាចនិយាយថាបានល្អដូចគ្នាចាហើយសម្រាប់សូនីតាចាសូនីតាក៏ដូចគ្នាគឺថារូបរាងគឺស្រស់ស្អាតសមជាតារាចម្រៀងហើយសំឡេងវិញគឺថាពីរោះមែនតើហាក់បីដូចជាស្ដាប់ទៅដូចជាតារាចម្រៀងអាជីពដែលយើងមានបទពិសោធន៍ច្រើនឆ្នាំមកអញ្ចឹងគឺបងពេញចិត្តសំឡេងហ្នឹងហើយមានកន្លែងស្រែកឡើងលើស្រែកខ្លាំងសំឡេងកន្លែងរួមចូលគ្នាទាំង3នាក់ក៏ធ្វើបានដូចថាល្អច្រើនចាហើយបកមកវិញបើសិនជាមានជាខូចរបស់ក្មួយទាំង3នាក់ហើយឲ្យមានជ្រើសរើសយកគឺមានជ្រើសយកសូនីតាបាទជាការឧទាហរណ៍ទេបាទសំខាន់គឺ coach ដែលជាអ្នកបង្វឹកផ្ទាល់តែម្ដងផ្ដល់យោបល់និងធ្វើការសម្រេចចិត្តតើតើក្មួយមួយណាដែលអាចបន្តទៅវគ្គ live show ណាបាទឥឡូវនេះសូមអញ្ជើញ coach កញ្ញាជម្រាបសួរអរគុណខ្លាំងណាស់ចាជាដំបូងក៏អរគុណដល់ក្មួយទាំង3នាក់ដែលបានប្រឹងប្រែងខិតខំធ្វើឲ្យសមត្ថភាពរបស់ខ្លួនឯងបញ្ចេញមកពោពេញទៅដោយភាពជឿជាក់ដោយអ្វីដែលមីងធ្លាប់បានដែលបង្ហាត់បង្ហាញដូច្នេះនៅក្នុងថ្ងៃនេះអ្នកទាំង3ពិតជាមិនបានធ្វើឲ្យមីងខកចិត្តទេពីព្រោះថាឆ្លងកាត់ការហាត់សមជាមួយគ្នាច្រើនលើកច្រើនសារពីព្រោះថាយើងមានឆ្លងកាត់ការដំណាក់កាលហាត់សមច្រើនអញ្ចឹងបើសិនជាម្ដងធ្វើមិនទាន់ល្អលើកទី2ឲ្យបានល្អបន្តិចលើកទី3ឲ្យបានល្អបន្តិចដល់ពេលរហូតមកដល់សមនៅលើឆាកនេះផ្ទាល់តែម្ដងគឺនាងខ្ញុំរំភើបចិត្តចំពោះការប្រឹងប្រែងនិងការព្យាយាមរបស់អ្នកទាំង3ធ្វើត្បិតតែនៅវគ្គ Blind Edition គឺការគោះប៊ូតុងជ្រើសរើសយកអ្នកទាំង3គឺពិតជាលំបាកពីព្រោះថាមិនមែនតែនាងខ្ញុំម្នាក់ទេគឺខូច2រូបទៀតក៏គាត់បានគោះប៊ូតុងជ្រើសរើសយកបងអូនទាំង3រូបដូចគ្នាហើយធ្វើឲ្យខ្ញុំព្យាយាមខ្លាំងបំផុតទ្រាំតែដណ្ដើមបានអ្នកទាំង3មកនៅក្នុងក្រុមតែមួយដោយឡែកនៅក្នុងថ្ងៃនេះខ្ញុំបានចាប់ឲ្យអ្នកទាំង3ជួបគ្នានៅក្នុងវគ្គ The Battle នេះផ្ទាល់ហើយសមត្ថភាពរបស់អ្នកទាំង3ក៏ខ្ញុំបានឃើញជាមួយនឹងការវឹកហាត់ក៏បានសិក្សាពីសមត្ថភាពរបស់អ្នកទាំង3ដូចគ្នាស្មើគ្នាហើយការបង្ហាត់ក៏បានស្មើគ្នាដោយឡែកទៅលើអាជីងចាអាជីងគឺជាក្មេងស្រីមួយរូបដែលមានភាពឆ្លាតវៃចាធ្វើត្បិតតែបើសិនជាស្ដាប់សម្លេងរបស់គាត់ដូចជាគេហៅថាបទពិសោធន៍នៃការប្រើប្រាស់សម្លេងជាងនៅក្នុងចម្រៀងបទនេះនៅខ្ចីបន្តិចប៉ុន្តែអាជីងគឺជាក្មេងឆ្លាតអាជីងគឺជាក្មេងស្រីដែលចូលចិត្តសួរច្រើនហើយចង់ដឹងពីគន្លឹះនៃការប្រើប្រាស់សម្លេងរបស់ខ្លួនឯងហើយមីងស្រឡាញ់នៅការវិវត្តខ្លួនរបស់គួយហើយផ្ដល់អ្វីដំបូងមានទៅគឺអាជីងទទួលបានអញ្ចឹងកន្លែងនេះគឺមីងសប្បាយចិត្តចាចំពោះអាជីងអរគុណហើយរចនា
ចារចនាគឺមានសមត្ថភាពសំឡេងល្អទាំងមនោសញ្ចេតនាហើយនៅក្នុងថ្ងៃនេះគឺអាចថាប្លែកបន្តិចសម្រាប់គាត់ពីព្រោះថាអាចថាគាត់ជាអ្នកដាច់ច្រៀងរបៀបសកុតសកុំដូច្នេះនៅក្នុងថ្ងៃនេះគឺជាបទចម្រៀងមួយបទដែលត្រូវច្រៀងរួមគ្នា3នាក់ហើយគឺជាបទបែបដូចថារៀងកាចបន្តិចរៀងឈឺចាប់បន្តិចអញ្ចឹងរចនាអាចមានទុកលំបាកបន្តិចពីព្រោះថាសំឡេងសតុនរបស់គាត់គាត់ត្រូវប្រើប្រាស់ក្នុងការច្រៀងនៅក្នុងវគ្គតបថលនេះឲ្យមានកម្លាំងជាងអ្វីដែលគាត់ត្រូវតែបញ្ចេញអញ្ចឹងខ្ញុំបានវឹកហាត់ឲ្យគាត់បញ្ចេញនៅសមត្ថភាពថ្មីមួយបែបទៀតនៅក្នុងចម្រៀងមួយបទនេះហើយឃើញថាភាពឆ្លាតវៃហើយនឹងការប្រឹងប្រែងរបស់គាត់ឃើញលទ្ធផលល្អមែនទែននៅក្នុងថ្ងៃនេះសប្បាយចិត្តដែលរចនាបានត្រង់ត្រាប់នៅអ្វីដែលមីងបានផ្ដល់ឲ្យនៅក្នុងការហាត់សមអរគុណដោយឡែកដោយពូសុវត្ថិបានលើកឡើងទៅលើការប្រើប្រាស់មៃក្រូហ្វូនដោយសារតែបងអូនឆាប់រំភើបបន្តិចចារៀងឆាប់រំភើបសមត្ថភាពល្អប៉ុន្តែនៅពេលដែលយើងដូចថាពេលដែលយើងឆាប់រំភើបធ្វើឲ្យសម្លេងរបស់យើងឡើងចុះទៅតាមអារម្មណ៍បន្តិចមីងជឿថាបើសិនជាយើងព្យាយាមកែប្រែបន្ថែមទៀតមានបទពិសោធន៍បន្តទៀតនឹងតែល្អអរគុណរចនាសម្រាប់ការខំប្រឹងនៅក្នុងថ្ងៃនេះចាអរគុណអរគុណហើយសូនីតាចាអរគុណសូនីតាសម្រាប់ការប្រឹងប្រែងដូចគ្នាពីព្រោះថាការដែលយើងត្រូវជួបគ្នាជាក្រុមគឺត្រូវតែមានផលលំបាកបន្តិចហើយតម្រាំតែយល់ចិត្តគ្នាតម្រាំតែអាចច្រៀងរួមគ្នាបានចែកកន្លែងគ្នាច្រៀងផងហើយត្រូវប្រើប្រាស់សម្លេងខ្ពស់ច្រើនហើយនៅក្នុងចម្រៀងបទនេះការដែលពេលដែលនាងខ្ញុំជ្រើសរើសឲ្យពួកគាត់ច្រៀងរួមគ្នានាងខ្ញុំមានការព្រួយបារម្ភខ្លាំងបំផុតពីព្រោះថាពួកគាត់នៅក្មេងហើយចម្រៀងបទនេះអាចនិយាយបានថាជាកម្លាំងសម្លេងច្រៀងនឹងរៀងច្រើនបន្តិចហើយរៀងខ្ពស់បន្តិចប៉ុន្តែដល់ឡាយពេលដែលពួកគាត់ហាត់សមគឺនឹងខ្ញុំរៀងអស់មន្ទិលដោយសារសម្លេងខ្ពស់របស់ពួកគាត់អាចធ្វើបានហើយសូនីតាគឺមានសម្លេងសតុនហើយមានសមត្ថភាពច្រៀងបទមនោសញ្ចេតនាដល់ពេលទៅច្រៀងបទបែបរបៀបដូចថារៀង rock បន្តិចអញ្ចឹងត្រូវប្រើប្រាស់បច្ចេកទេសថ្មីមួយទៀតដើម្បីច្រៀងឲ្យបទចម្រៀងបទនេះបានល្អប៉ុន្តែដោយឡែកការច្រៀងរបស់គាត់គឺមនោសញ្ចេតនាបែបស្ងប់ស្ងាត់បន្តិចទោះបីជាបទចម្រៀងបែបដូចថារៀងខឹងបន្តិចអីបន្តិចមែនប៉ុន្តែដូចថាការស្ងប់ស្ងាត់របស់គាត់នៅតែមានអញ្ចឹងបើសិនជាក្មួយព្យាយាមបន្ថែមដូចមីងតែងតែនិយាយប្រាប់ថាយើងបង្ហាញចេញអារម្មណ៍មួយដែលជាការដូចថាការច្រៀងឲ្យមានកម្លាំងជាងនឹងបំភុបបន្ថែមមកហត់តែមានកម្លាំងស្មើគ្នាជាមួយនឹងចម្រៀងបទនេះប៉ុន្តែដោយឡែកចំពោះក្រុមមួយក្រុមនេះសម្រាប់នាងខ្ញុំគឺអាចនិយាយបានថាដូចកាត់បេះដូងតែម្ដងចាអរគុណឥឡូវនេះគឺដល់ពេលវេលាដែលខូចកញ្ញាជាអ្នកបង្វឹកផ្ទាល់ទៅកាន់ក្មួយស្រីទាំង3ដែលជាបៃខានារីថាតើខូចកញ្ញាត្រូវជ្រើសរើសមួយរូបណាដែលអាចបន្តទៅវគ្គ live show សូមធ្វើការសម្រេចចិត្តខ្ញុំបានលើកឡើងថាក្នុងនាមជាគ្រូបង្វឹកមួយរូបខ្ញុំពិតជាពេញចិត្តនៅការប្រឹងប្រែងពេញចិត្តសមត្ថភាពរបស់អ្នកទាំង3ស្មើគ្នាតែដោយឡែកកម្មវិធីគឺតម្រូវឲ្យខ្ញុំជ្រើសរើសបានតែម្នាក់ក្នុងចំណោមអ្នកទាំង3ដូច្នេះខ្ញុំសូមជ្រើសរើសយកSonita!
ខ្ញុំបានមើលឃើញចំណុចពិសេសនិងសមត្ថភាពច្រៀងដ៏អស្ចារ្យរបស់សូនីតាដូច្នេះខ្ញុំបានសម្រេចចិត្តជ្រើសរើសយកសូនីតាដើម្បីទៅវគ្គ live show ជាបន្តជាមួយនឹងខ្ញុំចូលរួមអបអរសាទរបារីរិទ្ធសូនីតាអាចបន្តជាមួយនឹង coach កញ្ញាឈ្មោះទៅកាន់វគ្គ live show អបអរសាទរដល់អ្នកគ្នាសូមអបអរសាទរក្មួយស្រីសូនីតាបាទអបអរសាទរខ្លាំងៗដល់អ្នកគ្នាអាយចិត្តខ្លាំងណាស់មីងកញ្ញាគាត់ជ្រើសរើសយកដូចខ្ញុំព្រោះអីមានជាក្តីស្មៃរបស់កូនខ្ញុំគាត់ចង់ឲ្យខ្ញុំខ្លាចជាអ្នកជំនាញដោយឡែកចូលរួមសោកស្ដាយសម្រាប់ក្មួយស្រីទាំងពីរណាក្មួយណាមិនមែនថាយើងធ្វើមិនល្អទេល្អប៉ុន្តែនេះជាលក្ខខណ្ឌណាក្មួយហើយធ្វើមិនបើសិនជាលក្ខខណ្ឌមានតែម្នាក់ទេដែលអាចបន្តទៅវគ្គ live show ឃើញជីងក៏ជ្រៀងព្រោះហើយក្មួយស្រីក៏ជ្រៀងព្រោះណាដូចគ្នាចង់ឲ្យជាប់ណាប៉ុន្តែលក្ខខណ្ឌណាក្មួយណាចា៎ឥឡូវមានអីចង់និយាយទៅកាន់ coach កញ្ញាពីព្រោះថា coach កញ្ញាបានចំណាយពេលវេលាវឹកហាត់ឲ្យស្លាញ់អ្នកទាំងអស់គ្នាស្មើគ្នាទាំងអស់ខ្ញុំសូមអរគុណដល់មេងកញ្ញាដែលតែងតែចំណាយពេលវេលាបង្រៀនខ្ញុំរយៈពេលកន្លងមកនេះអូខេចុះរចនាវិញក្មួយខ្ញុំសូមអរគុណដល់ coach កញ្ញាដែលបានជួយបង្ហាត់មករៀនខ្ញុំកន្លែងដែលខ្ញុំខុសហើយក៏សូមអរគុណដល់ coach សវត្តនិង coach វីសាដែលបានជួយផ្ដល់យោបល់កន្លែងដែលខ្ញុំខុសហើយបាទពង្រឹងបន្ថែមទៀតដើម្បីឲ្យយើងដើម្បីឲ្យនាងខ្ញុំកាន់តែមានកាន់តែល្អបាទអរគុណណាប្រឹងប្រែងបន្តទៀតណាជួយសោកស្ដាយមួយណាអរគុណបាទតស៊ូបន្តទៀតបើសិនជាអ្នកទី2សម្រាប់វិស័យសិល្បៈចម្រៀងមួយនេះសូមសម្លេងលើកទឹកចិត្តម្ដងទៀតដោយតែការសម្រាប់ចិត្តរបស់ខូចកញ្ញាគឺសម្រាប់ការសម្រាប់ចិត្តនេះដូចបានជម្រាបជូនដូចកាត់បេះដូងបាទព្រោះថាសុទ្ធតែជាអ្នកដែលល្អល្អគាត់ខិតខំប្រដៅបាទពីខូចផ្សេងៗទៀតក្នុងវគ្គ deadline audition ប៉ុន្តែការដែលជ្រើសរើសនេះពួកគាត់សុទ្ធតែជាអ្នកដែលមានសមត្ថភាពអញ្ចឹងសូមផ្ដល់ការលើកទឹកចិត្តសម្រាប់ក្មួយស្រីទាំងពីរមួយបាទចាមែនតើបាទជាពិសេសគឺសម្រាប់អ្នកដែលជាប់គឺថាជើងខ្លាំងឋិតនៅក្នុងចំណោមជើងខ្លាំងបាទឥឡូវនេះយើងរកឃើញហើយម្នាក់ទៀតហើយដែលអាចបន្តទៅវគ្គ live show បានលទ្ធផលគឺអាស្រ័យទៅលើសមត្ថភាពជាក់ស្ដែងហើយយើងក៏ចាំអត់មើលថាតើមានការស្ទីលពីខូចរបស់យើងផ្ដល់ឱកាសទៅដល់បេក្ខនារីទាំងពីររូបឬក៏យ៉ាងណាដែរបាទពីព្រោះថានេះគឺជាក្តីសង្ឃឹមចុងក្រោយហើយហើយនេះខ្ញុំជឿជាក់ច្បាស់ណាស់ទាំងក្រុមគ្រួសារទាំងសមីខ្លួនរបស់ពួកគេគឺមិនចង់ចាក់ចេញពីកម្មវិធីរបស់យើងនៅក្នុងរាត្រីនេះឡើយប៉ុន្តែធ្វើម៉េចដូចយើងបានជម្រាបជូនថាលក្ខខណ្ឌនៅក្នុងវគ្គ debatal រដូវកាលទី2នេះគឺក្នុងចំណោម3នាក់មានតែម្នាក់ទេដែលអាចបន្តទៅវគ្គ live show ពីការជ្រើសរើសដោយ coach ដែលជាអ្នកបង្វឹករបស់ពួកគាត់ផ្ទាល់តែម្ដងឥឡូវនេះសម្រាប់ពេលវេលា coach 2រូបគឺ coach សវត្តនិង coach វីសាថាតើធ្វើការសម្រេចចិត្ត steal ឬក៏មិន steal សូមធ្វើការសម្រេចចិត្តOh my god!
ខូចសវ័កចូលទៅបន្ទប់មកខាងបៃខានារីរូបណារចនាឬក៏ជីជីបាទឥឡូវកំពុងតែភ័យហើយអូយអូយចារចនាឬក៏លាំងជីងដែលអាចបន្តជាមួយនឹងកម្មវិធីរបស់យើងក្រោមការស្ទីលពីខូចសវ័កជីងឬក៏រចនាអ្នកណាគេសុំស្រ័យឈ្មោះគាត់បើសិនជាចង់ឲ្យខូចសវ័កធ្វើការស្ទីលខាងណាហើយលើនេះខូចសវ័កកំពុងតែធ្វើដំណើរទៅហើយហើយលើនេះតាតាជីងឬក៏រចនាស្រ័យទាំងអស់គ្នាជីងឬរចនាទាំងអស់គ្នាម្ដងទៀតអូយបន្តីរអមសាទរសម្រាប់ក្មួយស្រីហ៊ីលៀងជីអូសម្បាបស់ខ្លួនឯងណាកូនអូយក្តីសង្ឃឹមចុងក្រោយគឺជារឿងមួយបោះធំធេងបំផុតចាសូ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 ចាធ្វើម៉េចយើងមិនតានមានបានសើឡើយអូខេបងផែយ៉ាងໄວតែខ្វះខាតចាំមួយថែសុខគូគូពេកណាឬអត់អរគុណគូដែលបានស្ទីលយកខ្ញុំទៅកាវគ្គបន្តទៀតអរគុណដែលសារតែគួយល្អដែលបានជួយយកបានល្អចាំអត់ជួយដែរណាអាចជាខំណាអរគុណណាអូខេណាងាយជុំតាមគូនក្រុមគូអូខេអូខេតាអូខេអូខេអបអរសាទរជូនដល់ក្មួយស្រីជីងមួយហ៊ីលៀងជីហើយក៏សូមអបអរសាទរចំពោះខូចកញ្ញាដែរដែលពេលនេះមិនបាត់បង់កូនក្រុមចាទោះបីជាបដូរគ្រូបង្វឹកក៏ជាមោទនភាពមួយដែរត្រូវគាត់បានកូនក្រុមដល់តែ2រូបដែលអាចបន្តទៅវគ្គឡាយសូក្នុងមួយគូក្នុងមួយក្រុមនេះចាបាទពិតជារំភើបមែនតើឥឡូវនេះខូចសវ័តកំពុងតែដឹកដៃបាទក្មួយស្រីហ៊ីលៀងជីធ្វើដំណើរមកកាន់វេទិការំភើបអត់ទេបងប្អូនពេញចិត្តឲ្យក្មួយជីងបន្តទៅវគ្គ live show អត់បាទឥឡូវនេះជិះមើលតាអារម្មណ៍របស់គាត់យ៉ាងណាដែរក្តីសង្ឃឹមដែរខូចសវ័តកំពុងតែផ្ដាល់ទៅឲ្យបៃខណារីកុមារីហ៊ីលាំងជីងរបស់យើងចាគឺពិតជាមានអត្ថន័យអបអរសាទរទាំងអស់គ្នាអូអបអរសាទរក្មួយស្រីហ៊ីលាំងជីងដែលបន្តទៅវគ្គ live show ដោយការ steal ពីខូចសវ័តអូយតើចាប់ពីពេលនេះតទៅលាំងជីងខ្លាយទៅជាកូនក្រុមរបស់ខូចសូវ៉ាអារម្មណ៍មិនដែរទៅជីងឥឡូវចង់ឲ្យជីងនិយាយតិចខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលខូចសវ័តគាត់បានស្ទីលយកខ្ញុំទៅកាន់វគ្គ live show បន្តទៀតហើយខ្ញុំសម្រាប់មីងកញ្ញាប៉ុន្តែអរគុណដល់មីងកញ្ញាដែលបានបង្វឹកបង្ហាត់ខ្ញុំរយៈពេលកន្លងមកអូខេចង់ប្រឹងប្រែងបន្តទៀតណាជីងណាបាទធ្វើឲ្យបានល្អកុំឲ្យខូចសវ័តដែលខំស្ទីលយកបាទជឿក៏ជួយសង្គ្រោះហ្នឹងអក់សង្ឃឹមណាប្រឹងប្រែងអូខេអបអរសាទរសម្រាប់ក្មួយស្រីហ៊ីលៀងជីងឲ្យបន្តទៅវគ្គ live show នៃការស្ទីលពីខូចសវ័តអូខេអរគុណច្រើនចាចាទេបងឥឡូវខូចសវ័តបានកូនស្រីមួយឲ្យសុបាយចិត្តអស់អូខេខ្ញុំសុបាយចិត្តសบายចិត្តមែនតើដោយសារតែធម្មតាអារម្មណ៍នៅក្នុងការមើលនៅក្នុងការស្រឡាញ់ផ្សេងគ្នាអញ្ចឹងដែលខ្ញុំជ្រើសជីងគឺជីងមានលក្ខណៈពិសេសសម្រាប់ខ្ញុំ
ទី1គឺជីងកាយសម្បទាល្អហើយស័កសមជាអ្នកចម្រៀងហើយសម្លេងទៀតសោតបើសិនជាខ្ញុំបង្ហាត់បន្ថែមទៅជីងនឹងទទួលលទ្ធផលល្អជាងនេះទៀតអញ្ចឹងការដែលច្រៀងអ្នកដែលចម្រៀងដែលល្បីគឺទាំងអស់ខ្ញុំត្រូវការជ្រើសទាំងអស់ទី1ទាំងកាយសម្បទារូបរាងរូបសម្បត្តិនេះសម្រាប់ខ្ញុំហើយសម្លេងធម្មជាតិល្មមខ្ញុំអាចពង្រឹកហាត់ឲ្យបានល្អជាងនេះហើយយកចិត្តទុកដាក់ហើយទី3ទៀតគឺអត្តចរិតនៅក្នុងការដែលយើង performance គឺសម្ដែងគឺការនិយាយស្ដីកាយវិការសពបែបយ៉ាងគឺខ្ញុំពេញចិត្តជីងខ្ញុំពេញចិត្តជីងអូខេអរសាទរអូខេអរគុណបាទហើយសូមជ័យបាទសូមអរសាទរម្ដងទៀតជូនអរគុណស្រីហ៊ីលេងជីពេញចិត្តអត់ទេបងប្អូនអបអរសាទរដល់កម្លាំងចិត្តម្ដងទៀតជូនដល់ក្មួយស្រីហ៊ីលៀងជីងម្ដងទៀតលឺៗដល់គ្នាបាយមួយជីវិតខ្ញុំស្គាល់ហើយដូចជាស្នេហាដល់ផ្អែមថែមចិត្តសម្រាប់លៀងជីងវិញគឺខ្ញុំអត់មានភាពស្ទាក់ស្ទើរហើយក៏ខ្ញុំអត់មានភាពស្ដាយក្រោយដែរខ្ញុំត្រូវតែស្ទាលយកលៀងជីងឲ្យបានព្រោះខ្ញុំគិតថាគាត់មានសមត្ថភាពទេពកោសល្យរបស់គាត់ទៅដល់វគ្គ live show បន្តទៀតតែញ៉ែមកថាស៊ូស៊ូកុំអស់សង្ឃឹមដល់ពេលនេះខ្ញុំពិតជាមានអារម្មណ៍ច្បោកច្បល់មែនតែនហើយនៅលើឆាកនេះខ្ញុំបានយកដល់តែ2ដងគឺលើកទី1ដោយសារតែមានកញ្ញាក៏អត់បានជ្រើសរើសយកខ្ញុំទៅកាន់វគ្គ live show ប៉ុន្តែយកម្ដងទៀតគឺខ្ញុំសប្បាយចិត្តគឺដោយសារតែពូសវ័តក៏បានស្ទាលយកខ្ញុំទៅកាន់វគ្គ live show ហើយខ្ញុំសូមអរគុណដល់លោកពូព្រះសវ័តដែលបានស្ទាលយកខ្ញុំទៅកាន់វគ្គ live show បន្តទៀតនាងខ្ញុំនឹងប្រឹងប្រែងអស់ពីសមត្ថភាពក្នុងវគ្គ live show មកឲ្យមិនឲ្យពូព្រះសវ័តអស់សង្ឃឹមទេក្នុងវគ្គ live show នេះចានឹងខំប្រឹងបន្តទៀតហ្នឹងហើយហ្នឹងហើយម៉ាជុំពអាចចាំមានសំណាងល្អចាស៊ូស៊ូបាទប្រិមត្តទ្រតេសនិកជនការប្រកួតវគ្គដ៏ក្តៅកគុកនៅលើសង្វៀន The Battle នៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2នេះនៅតែបន្តដូច្នេះបន្តទៀតលោកអ្នកនឹងបានឃើញនឹងការបង្ហាញសមត្ថភាពរបស់បេក្ខជនបេក្ខនារីជាបន្ត The Voice Kids Cambodia រដូវកាលទី2វគ្គ The Battle សប្តាហ៍ទី1